បាទសូមជម្រាបសួរសម្តេចព្រះអាដាមអស់លោកលោកស្រីនៃកញ្ញានិងបងប្អូនប្រិយមិត្តដែលបានទស្សនាព័ត៌មាន ICD TV ខណៈពេលនេះខ្ញុំបាទចាន់រស្មីអ្នកធ្វើសេចក្តីរាយការណ៍នៅលើផ្លូវជាតិលេខ31បាទនៅក្នុងចិត្តផ្សារត្រាំសសរបាទចិត្តផ្សារត្រាំសសរបាទនៅចំណុចនៅឃុំសំរោងក្រោមស្រុកបន្ទាយមាសខេត្តកំពតយើងនេះបាទបាទសូមជម្រាបបាទសូមជម្រាបជូនដល់បងប្អូនបាទដែលប្រើប្រាស់ផ្លូវជាតិលេខ31នេះសូមប្រុងប្រយ័ត្នទាំងអស់គ្នាបាទចំពោះដែលបងប្អូនដែលធ្វើចរាចរលើដងផ្លូវជាតិលេខ31នេះត្រូវតែប្រុងប្រយ័ត្នយើងចូលរួមកាត់បន្ថយចរាចរបាទជួយដាក់ចរាចរបាទសូមចូលរួមគោរពច្បាប់ចរាចរទាំងអស់គ្នាពីព្រោះអ្វីពីព្រោះថាផ្លូវណាព្រលូវតែជាលេខ31ទឹកហូរកាត់បាទហូរកាត់លើផ្លូវជាលេខ31ហើយបាទវាក៏លុកបាទដូចជាព្រវះព្រវះទឹកហូរបាទព្រវះទឹកហូរបាទហូរដាច់មុខតែម្ដងបាទចូលទស្សនាទាំងអស់គ្នាបាទជួយជាម្នាក់មួយម្នាក់មួយបងប្អូនយើងបាទសូមជួយជាម្នាក់មួយម្នាក់មួយជួយកម្លាំងល្អនេះជួយតកតបងប្អូនអ្នកផងដែលប្រាប់ប្រាស់បាទបាទខាងបងផ្សារត្រាំសសរបាទក្នុងភូមិ
កំរងក្រមស្រុកបន្ទាយមានការកំពុតយើងវាប្រោកជាតិបាទបោកចាក់ទៅទូប្រោកជាតិលើ31តែម្ដងបាទគុំជំរាបសំដឹងជូនបងប្អូនទាំងអស់ដែលជួយចរាចរលើដងផ្លូវជាតិ31នេះឲ្យមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទមានខ្ញុំឃើញទៅខ្ញុំជួយសបស្អាតតែប៉ុណ្្នឹងទេបាទហើយជួយខ្ញុំផ្លេចតែជួយសៀមម្នាក់មួយម្នាក់មួយផងបាទមិនជួយដំណឹងបាទជួយដំណឹងទេដល់បងប្អូនដែលប្រើប្រាស់ផ្លូវជាតិលេខ31នេះដែលជួយចរាចរលើដងផ្លូវជាតិលេខ31នេះឲ្យត្រង់ប្រយ័ត្នទាំងអស់គ្នាពីព្រោះអីពីព្រោះទឹកហូរកាត់ឆ្នល់ហើយបាទរងវាដាច់ទឹកຕົកមកបាទដូចគេចាប់ទៅយកចាប់យកតាមឲ្យទឹកហូរចាបងប្អូនចង់ថាខ្ញុំចូលដែរបងប្អូនមកយកបាទទូតាបាទជាផ្សាយលោកអភិបាលនៃគណៈអភិបាលស្រុកបន្ទាយមាសហើយមេសាជួងជ្រាបជាព័ត៌មានបាទហើយជំនឿដែលគាត់ខ្ញុំចង់យកបាទសូមមេតាចុះមកសិក្សាថាដើម្បីយើងធ្វើយ៉ាងម៉េចបាទហើយជាផុតតាមផ្ទៃកៅឡើងបាទហើយឡានគឺចរាចរណ៍តែយប់ថ្ងៃចូលនេះបាទ
បាទយើងក៏លេងបាទយើងទស្សនាទាំងអស់គ្នាសិនបាទឬអត់បងប្អូនប្រិមិត្តឬអត់បាទជួយខមមិនប្រាប់ផងបាទអត់បានអត់បានមើលខមមិនទេបងប្អូននេះបាទសូមជម្រាបម្ដងទៀតបាទផ្លូវបាទផ្លូវជាតិលេខ31ស្ថិតនៅក្នុងខាងត្បូងសាត្រាំសសរក្នុងឃុំសំរោងក្រោមស្រុកបន្ទាយមារខាងកពតបាទទឹកហូរកាត់ផ្លូវតែម្ដងបាទទឹកហូរកាត់ផ្លូវតែម្ដងដូចបងប្អូនយើងយកចប់យកទៅកាប់បាទរំដោះទឹកបាទកាត់ទៅទឹងផ្លូវតែម្ដងបាទសូមបងប្អូនយើងទាំងអស់ជួយសៀមម្នាក់មួយម្នាក់មួយហើយជួយបាទផ្ដល់ព័ត៌មាននេះបាទទៅដល់បងប្អូនយើងដែលធ្វើចរាចរណ៍លើផ្លូវជាតិលេខ31នេះឲ្យមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទដើម្បីជៀសផុតពីគ្រោះថ្នាក់ចរាចរណ៍បាទដែលមានកើតបាទនេះទឹកបាទបាទទឹកនៅចិញ្ចើមផ្លូវតែម្ដងបាទបាទមកដល់បាទពីផ្សារច្រាំសសររហូតបាទបងប្អូនយើងបាទបាទមានបងប្អូនខ្លះស្គាល់ច្រាំផ្សារច្រាំសសរបងប្អូនខ្លះមិនស្គាល់ផ្សារច្រាំសសរទេបាទសូមបញ្ជាក់នៅក្នុងស្រុកបន្ទាយមាសបាទស្រុកបន្ទាយមាសបាទគេហៅកាត់ថាទូកមាសទូកមាសហ្នឹងបាទបាទមើលចុះបាទទស្សនាទាំងអស់គ្នាបាទទឹកមកដល់កន្លែងនេះបាទមកដល់កន្លែងនេះបាទនេះកាត់ទៅទឹងផ្លូវតែម្ដងបាទកាត់ទៅទឹងផ្លូវតែម្ដងបាទនេះបាទតែសងខាងដែលរង្វះទឹកហូរនេះបាទផ្លូវល្អចេះបាទផ្លូវល្អបាទខ្ញុំចង់លួចទឹកគេបាទនេះបាទទស្សនាមើលល្អទេបងប្អូនណាផ្លូវបាទនេះទឹកទឹកនៅសងខាងចិញ្ចើមផ្លូវបាទទឹកវាអត់មានកន្លែងរំដោះទឹកបាទបាទមើលផ្លូវស្អាតចេះបាទអាចតែម្ដងបាទហើយខ្លះអ្នកខ្លះដឹងអ្នកខ្លះមិនដឹងអញ្ចឹងណាបាទហើយមកពីនោះមកលបឿនលឿនអញ្ចឹងអូបាទមកពីត្បូងមកលបឿនលឿនមកដល់កន្លែងនេះវ៉ាអឺបាទដល់ពេលដល់កន្លែងកលុកនេះបាទបងប្អូនយើងបាទមកដល់កន្លែងកលុកនេះវ៉ាអឺភីងតែម្ដងបាទអាហ្នឹងយើងគោរពច្បាប់ចរាចរណ៍អស់គ្នាណាបើសូមចូលមើលព័ត៌មានខ្ញុំទាំងអស់គ្នាផងហើយជួយ share បាទជួយ shareជូនដំណឹងនេះទៅដល់បងប្អូនយើងទាំងអស់ដែលធ្វើចរាចរណ៍លើដងផ្លូវជាតិលេខ31នេះឲ្យមានការប្រុងប្រយ័ត្នមកដល់ហើយចំណុចបាទទីតាំងបាទកន្លែងផ្លូវដាច់ហ្នឹងនៅខាងត្បូងផ្សារត្រាំសសរបាទនៅក្នុងស្រុកបន្ទាយមាសបាទខេត្តកំពតយើងបាទបាទជាពិសេសលោកអភិបាលនៃគណៈអភិបាលស្រុកបន្ទាយមាសបាទសូមទីមជាតិជាព័ត៌មានហើយជំនាញឲ្យពាក់ព័ន្ធបាទដូចជាមន្ត្រីសាធារណការសូមមេត្តាទានជ្រាបជាព័ត៌មានផងបាទឬមួយក៏ទុកឲ្យអញ្ចឹងបាទរហូតឬមួយក៏យ៉ាងម៉េចបាទវាក្នុងការពិបាកបងប្អូនយើងធ្វើចរាចរណ៍លើផ្លូវជាតិលេខ31នេះវាហូរ
ដាច់តែម្ដងហូបដាច់ពាក់កណ្ដាលកាត់ទៅទឹងខ្លួនតែម្ដងបាទកាត់ទៅទឹងខ្លួនតែម្ដងបាទនេះជាព័ត៌មានជូនដំណឹងទេដល់បងប្អូនយើងទាំងអស់ទៀតណាបាទសូមជួយแชร์កុំភ្លេចជួយแชร์ម្នាក់មួយម្នាក់មួយផងបាទខ្ញុំចុះលុយទឹកឡើងវល់ពេញបាច់ជើងអស់ហើយបាទអីសូមលោកមេតាទីនជ្រាបអាជ្ញាធរដែនដីទាំងអស់តែទាំងគុំទាំងស្រុកទាំងខេត្តបាទយើងចូលរួមបាទចូលរួមធ្វើយ៉ាងម៉េចឲ្យបងប្អូនយើងធ្វើចរាចរលើផ្លូវជាតិលេខ31នេះឲ្យគាត់បាទមានការប្រុងប្រយ័ត្នបាទនៅចំពោះផ្លូវជាតិលេខ31នេះវាដាច់ទៅដាក់ក្នុងដំណងបាទទៅកាត់កាត់ដាច់តែម្ដងចាក់ដាល់ទៅចូលតែម្ដងបងប្អូនយើងបាទបាទសូមជួយแชร์ឲ្យជួយគោរពព័ត៌មានខ្ញុំនេះជូនទៅដល់លោកអភិបាលនៃគណៈអភិបាលខេត្តកំពតដែលឲ្យគាត់បានជួយពីព័ត៌មានផងបាទបាទមានតែបងប្អូនយើងទេដែលអាចជួយទៅដល់បាទយើងជួយគ្នាម្នាក់មួយមួយបាទជួយគ្នាម្នាក់មួយមួយជួយដំណាំនេះបងប្អូនបាទជួយគ្នាតែបងប្អូនយ៉ាងអស់តែជួយចរាចរលើដងផ្លូវជាតិលេខ31នេះឲ្យមានការប្រុងប្រយ័ត្នទាំងអស់គ្នាបើកកុំលឿនពេកបាទកុំលឿនមកពីកូនក៏កុំលឿនមកពីជើងក៏កុំលឿនពីព្រោះអីពីព្រោះផ្លូវវាល្អទាំងអស់អត់មានខូចទេអាចចំណិតដែលខ្ញុំសំដៅនេះអត់មានខូចទេមកតែអត់ទាល់តែទឹកហូរកាត់ទៅទាំងខ្លួនតែផងបាទដូចយកចោលយកទៅកាប់បាទដូចដាច់បាទចរន្តសេដ្ឋកិច្ចអញ្ចឹងបាទដូចទៅមានសង្គ្រាមអញ្ចឹងណាបាទយើងអត់ជាហោទេហ្នឹងណាបាទអីជួយជាអ្នកមួយមើលបងប្អូនយើងបាទជួយចប់ខ្ញុំបាទអរគុណច្រើនអរគុណតបងប្អូនទាំងអស់ដែលបានគាំទ្រព័ត៌មាន ICD TV ខ្ញុំបាទជាពិសេសបាទខ្ញុំជូនពរសម្ដេចទ្រង់អាដាមអរលោកលោកស្រីអ្នកមានកញ្ញាជួបតែពុទ្ធពរយ៉ាងពួនប្រការគឺអាយុវណ្ណៈសុខៈពលៈ8ឆ្នាំគ្រប់រាសូមអរគុណ